ការប្រាស់ពាក្យសម្ដីធ្ងន់ធ្ងរការគៀបសង្កត់ឲ្យក្មេងស្រីអាយុ12ឆ្នាំចាមានគេមានអារម្មណ៍ថាគេទទួលរងការគៀបសង្កត់អីផ្សេងផ្សេងអញ្ចឹងណាក៏ត្រូវបានអ្នកចិត្តខាងហ្នឹងប្រាប់មកកាន់ ABC ក៏ទៅទទួលយកប្អូនស្រីលីសាមកស្នាក់នៅជាមួយ ABC បដាសានហើយម្សិលមិញនេះតាមរយៈការអញ្ជើញទៅខាងសាលាដំបងរាជធានីភ្នំពេញគឺយើងទាំងអស់គ្នាមានដូចជាកញ្ញាគីឡូកញ្ញាកនិកាតឡូងចាបានយើងមួយលីសាចាបានជួបខាងព្រះរាជអាជ្ញានៅខាងសាលារាជធានីភ្នំពេញបើយើងសាលាដំបងចាម៉ោង10ព្រឹកហ្នឹងហើយនេះយើងទៅហ្នឹងក៏បានទៅជួបហើយគាត់ដើម្បីសុំបំភ្លឺនឹងបឋមដើម្បីធ្វើពាក្យបណ្ដឹងបន្តបញ្ជូនទៅខាងចក្រមដើម្បីការជំនុំជម្រះក្តីតទៅនឹងរឿងហ្នឹងឯងបឋមវិញអញ្ចឹងណាចាហើយក៏មានការសួរនាំក្មេងចាសួរនាំលីសាហ្មងដើម្បីដោយសារតែពេលដែលយើងទៅដល់ហ្នឹងយើងក៏ធ្វើការឡាយឡាយចាគឺឡាយមិនឡាយវីដេអូណាប្រមិត្តយើងទេចូលមកអនអែប្រាប់ថាយើងបានទៅដល់ហើយអីអញ្ចឹងហ៎ចាពួកពេលហ្នឹងកណិការក៏នឹកឃើញថាមកដល់ស្ថានភាពអីរៀបរយអីអញ្ចឹងណាចា៎កណិការក៏សុំចេញមកខាងក្រៅដើម្បីជំរាបជូនទៅកាន់ព្រះមិត្តឲ្យបានដឹងថាលើនឹងរឿងរ៉ាវរបស់លីសាគឺបញ្ជូនមកដល់តុលាការហើយដល់ពេលដែលត្រូវស្រាវជ្រាវអញ្ចឹងណាចា៎ហើយកណិការក៏មកអនអែនៅក្នុងម៉ោងមួយឆាប់អ៊ីនទ័រទៀតណាគឺមកទៅសាលថាការធ្វើការរបស់ខាងតុលាការខាងសាលាដំបូងរាជធានីភ្នំពេញហ្នឹងគឺគេលះ1 2 3 4នេះអញ្ចឹងទៅមកក៏ទៅសំដីក៏ផ្អែមចា៎និយាយទៅខាងតុលាការក៏ស្អាតស្អាតអីអញ្ចឹងទៅចា៎តែប៉ុណ្ណឹងទេក្រោយពេលដែលបិទទូរស័ព្ទគឺថាសន្តិសុខគឺឡើងមកដល់លើតែម្ដងសុំអញ្ជើញពួកនាងខ្ញុំនឹងឲ្យចុះទៅខាងក្រោមជាបន្តហើយគឺចាប់ទូរស័ព្ទទៀតដកទូរស័ព្ទហើយមេបានសុំឲ្យទៅក្រោមចាពួកដោយសារតែគាត់មានគាត់ថាមិនសិតត្រូវ live video ត្រូវអីទេហើយខ្ញុំក៏ប្រាប់ថាអូអត់មានបាន live video ទេលោកពូខ្ញុំខំតែចូល on air ប្រាប់ព្រះមិនដឹងថាខ្ញុំមិនបានមកដល់សាលាដំបូងរាជធានីភ្នំពេញតាអាហ្នឹងក៏ខុសដែរអត់ទេអត់ទេមេខ្ញុំតែមកប្រាប់មិញថាឲ្យ live សម្លេង live អីណាញ៉ៃញ៉ាហាមិនមើលច្បាស់មើលអីនេះមេស្ដាំនេះហើយចាំមកពួកឲ្យចុះទៅក្រោមភ្លាមចុះទៅឥឡូវហ្នឹងហ្មងអត់អាចនៅលើនឹងបានទេចាតែបើគេលើសទៅថាលោកពូឲ្យពួកខ្ញុំចុះទៅមិនក្មេងណាពូក្មេងនឹងតែម្នាក់អេតែមកដល់តឡាការហែកភ័យមិនមានគេមើលឲ្យមានតលិះមានអីមានប្រយាញ្ញាអីគ្នាក្នុងនឹងហើយក្មេងខ្ញុំក៏គេចេះលួងដែរចាចាតែគេចេះលួងតាដឹងតាគេចេះលួងមែនតាអូលួងនឹងសាតោះឥឡូវហ្នឹងដើម្បីឲ្យការនិយាយរបស់យើងវាកុំឲ្យថាយើងគ្រាន់តែបាននិយាយណាបន្តមកក្រោយពេលយើងចុះទៅខាងក្រោមលីសាក៏ជាធម្មតាចាគឺគេនឹងមានការសាកសួរទៅកាន់ក្មេងដើម្បីសួរឲ្យដឹងថាតើក្មេងគាត់មានបញ្ហាអីឬមានអ្នកណាវាយធ្វើបាបអត់មានអ្នកថាធ្វើសួរដើម្បីយកផោះតាំងបន្ថែមណាដើម្បីយកព័ត៌មានលម្អិតបន្ថែមពីក្មេងណាចាហើយក៏បានសាកសួរបងស្រីលីសានៅពេលពួកយើងនៅខាងក្រោមហើយចាតែហ្នឹងរឿងធម្មតាយើងអត់ដឹងរឿងធម្មតាអត់ទេតែគេត្រូវសួរក្មេងតែពីរនាក់អញ្ចឹងណោះតែគេអាចថាជារឿងធម្មតាព្រោះយើងក៏អត់ដឹងផ្នែកផ្លូវច្បាប់យើងក៏អត់ធានមកដែរព្រោះរឿងធម្មតាតាមមិនអញ្ចឹងយើងកាត់ចាត់ទុកថាធម្មតាទៅចាស់យើងក៏ចុះទៅខាងក្រោមតាមការហៅរបស់គេចាព្រោះគាត់ថាតឡាការគេក៏ចេះធ្វើការរឿងហ្នឹងហើយគេដឹងថាត្រូវធ្វើមកឆាយអីអញ្ចឹងហ្នឹងចាសិតជូនក្មេងរបៀបម៉េចអីរបៀបម៉េចខ្លះហ្នឹងទៅតាមអីដែលជាផ្នែកច្បាប់អីអញ្ចឹងទៅជាគោលនីតិរបស់ព្រះរាជអាជ្ញាអញ្ចឹងទៅចាហើយឥឡូវហ្នឹងយើងសុំឲ្យលីសាព្រោះចែកដល់សាប្រិមិត្តយើងក៏អត់ដឹងហើយបងច្រប់ក៏អត់ដឹងអ្នកដែលដឹងមានតែលីសាហើយនឹងក្រុមការងាររបស់យើងដែលទៅទេអញ្ចឹងឥឡូវសុំសួរថាតើលីសាពេលដែរពួកបងចុះទៅខាងក្រោមហ្នឹងមិនទៅពេលហ្នឹងហើយចេញមកភ្លាមហ៎ហើយអីញុំអញ្ចឹងហ៎អូនញ៉ាំកាញ៉ាំគេចឹងហើយហើយមិនចេះគេឲ្យកូនឯងធ្វើអីគេមិនយកដាក់មីក្រូហ្វូនមកកូនមកពេលហ្នឹងគេមិនប្រាប់ថាឥឡូវសុំឲ្យលីសានៅមួយពូហើយគេចង់ឲ្យមីង
mình cả nè cá hay mình kỳ lũ hay phụ đầm lông chanh màu phê chanh màu cả nè cá dễ đã chất mấy cái phôn tình còn dạy phép của anh thơm mấy chất tích dạy chất tích con bài mộng mình đi con bài mộng mình đi mất con nào ao dương nó chua mặn nó bé hay dùng thả a tê nó bé hay còn hàm mặn màu mà đang tiệm đang tiệm vậy thằng mày kha con vậy lưới tích nó con nè mò mờ nữa mình cả đi cá pe pu tần lốn hay mình kia lũ chanh máu quạt con vậy cho mùi muối ao chua mặn à ở kinh vậy luôn ai con bà pu vậy ai mà con kha chè vậy pe vậy chân tới quạt hàm mặn nhiều màu pe thấy quạt máu mờ buồn nè ngày kia kha ngày kia kha ngày kia kha có ngày kia kha nè một một mình nhá một một mình sùa ngày kia kha ngày kia mình về một con kha hả ngày kia một con hộp mới à có quá hộp á miền pu mà nè miền mình mà nè pu miền tin nè mình miền tin nè pu nè kha pu nè thời chung mùi cho mùi tiệt nè kế bóng mì bóng mì hay mình chung mùi cái khá chung mùi hông chừng mình mà nè hay mình nè tiết ạp gọi đài nó cho mình mẹ mạng pi nhẹ mạng đại kênh chảy mình mà nhá đại mình nhá đại mình nhá cứ mình đại nơi chung mùi hay nặng mạng chỉnh châm đại nơi khai nó nó. Dạ. Ok, cho pô mua để nơi chúng mới ly giá này mình. Pô á? Pô mà nư mua nhôm nè. Chăng hả? Dạ. Pô khang cái lạnh thơ ca ta ấy. Dạ. Nâng, chăng mình mà nè để mình cho mới ly giá, nâng mạng cho mới ly giá chăng mến? Dạ. Chá cũng chết tại chá, con mình xua con anh chlái, cũng chết chá. Thử ớt. Thử hay mới cái dễ kia khá cốt. Bé chụp bé pu xua con tha ơi trong chụp mạng ớt con chai tha mày trong chụp pu mình thả ớt sơ lưu sơ lên con nè đó con dễ lưu tí bé pu xua con tha mày nhưng tha ớt chụp tê hay bé còn cho nôm mạng châu máu hay con thơ mày vô còn châu máu yên phây thầy ấy khèn khèn mạ hơi cột mà chỉ định thầy nó hay mới mạng vậy tham mày ta can đi xả khá cột thà ABC về cha cột này mày khá dễ chật mà con dễ chật mà mạng xua tham mấy xua thà ABC cha cột này mày khá hay tới yên thà ở phòng về cha hay ấy bộ bông về cha mày khá mày vậy mới ọt nà hay còn anh chơi thăm mấy chăng chơi phép mạ thăm mấy ABC ở bên bên chết tê hay mạ sụi tiên hay mạ mình sụi tiên ọt ọt nè cầu mơ có xưa đập bên năng hay vậy khi dù ọt chăng một lệnh hay mạ mình sụi ôn tha mạ mình xua ôn tha con chong tận đây mùi mạ ai ọt chẳng á mình xua ấy con xua ta xua thầm mấy mà con dậy chật mà con dậy chật mà
ម៉ាក់សួរថាម៉េចអូនឆ្លើយថាម៉េចថាអត់ទៅនៅមួយ ABC អូហើយម៉ាក់ថាម៉េចទៀតប៉ុណ្ណឹងឯងហើយចាំមានតែគេនិយាយលើកហេតុផលអីឲ្យកូនអត់ពេលហ្នឹងខ្ញុំពាក់អាវសអូនិយាយដាក់មីក្រូហ្វូនមកកូនគាត់ថានេះនេះនិយាយមកម៉ាក់មីងមកមីងអត់ដឹងមីងអត់តន់ដឹងនេះប្រាប់មីងឆាប់ថាពូពាក់អាសប្រាប់ថាម៉េចប្រាប់ថានៅមួយ ABC នៅបានយូវិញគេនឹងនំទៅញ៉ាំតែអីមិនដូចកុមារកំព្រាមែនញ៉ាំតែទីមិនទៀតកូនគាត់ប្រាប់ថានៅអត់បានយូហើយមិនទៀតនៅ ABC Y តែអូគាត់ប្រាប់ចឹងហ៎ហើយកណ្ដាលគាត់ពាក្យហ្នឹងណាគេណែនិយាយកូនពាក្យថា ABC Y ហ្នឹងណាគេណែនិយាយអត់អត់ស្គាល់ឈ្មោះអត់ទៅពូនឹងពាក់អាវប្រអីប៉សប៉សដោះមុខគាត់មិនអឺទៀតហើយគួយក៏អីធំជាងគេហើយក៏ទូចអាក៏អ៊ីបុកខ្មៅអូអាក៏អ៊ីបុកខ្មៅជាងគេអូអញ្ចឹងហ្នឹងអីនេះធំជាងហ្នឹងចោលក៏អីទៀតដាក់ធ្វើដាក់ក៏អីឲ្យមើលអីនេះអីហ្នឹងកូនណាអឺអូខេអីហ្នឹងអចោះឡើងចែកណាកូនណាឥឡូវមីងសួរលីសាលីសាឆ្លើយមកមីងហើយថាណាគេសួរលីសាអីខ្លះណោះមើលលីសាប្រាប់មីងមើលថាពេលមីងកណិកាមួយនឹងបងកណិកាមួយនឹងបងគីឡូមួយបងតលងចុះទៅក្រុមអស់កណិកាអឺលីសាគិតមិនលីសាមានអារម្មណ៍មិនថាអុយអ៊ីកណិកាឡើងមកលើនៅមួយខ្ញុំនិយាយទៅណាគេលីសាប្រាប់ណាគេពេលហ្នឹងប្រាប់ពូពេលអាយសុនហើយពូថាម៉េចគាត់ថាហើយឡើងមកបានថាចឹងអូអូអញ្ចឹងខ្ញុំប៉ិតពេលអ៊ីចូលទៅហ្នឹងមិនមែនពូនឹងអ្នកហាងទេក្មួយអ្នកសុំមកអ៊ីទៅអញ្ចឹងអូអូខេអញ្ចឹងគេក៏ឲ្យអ៊ីចូលមកណោះចាខ្លាចកូនអត់ហ៊ាននៅអញ្ចឹងប្រពូក៏ឲ្យអ៊ីចូលមកណាចាអឺហើយពេលហ្នឹងមានអារម្មណ៍មិនទៅឈប់ភ័យនៅឈប់ភ័យតែបានជួបម៉ាក់លើប្រាប់មីងកណិកាថាម៉ាក់យំស្អាតហើយនិយាយអីគេថាម៉េចទៅម៉េចបានមកយំគាត់នឹកញោមមកហើយពេលមក ABC ហ្នឹងគាត់ថាអឺអីកណិកាឲ្យដល់ជួបវិញហ្នឹងហើយមិនទៀតហើយទៅគាត់ថាអឺឲ្យខ្ញុំនោះទៅនៅមួយគាត់វិញហើយខ្ញុំថាអត់ទៅឯងនៅមួយ ABC ចុះបើម៉ាក់មកយកទៅវិញហើយមីងអនុញ្ញាតឲ្យកូនទៅវិញធ្វើមិនទៅដឹងហ៎អត់ដឹងហ៎អត់ដឹងមិនទៅចុះបើមីងថាឥឡូវកូនឯងទៅនៅមួយម៉ាក់វិញទៅមីងអត់អាចចិញ្ចឹមកូនឯងបានទេចុះកូនឯងសុខចិត្តអត់អត់អត់ម៉េចម៉ាក់តាចង់តែឲ្យតែនៅមួយពូវិញចុះមីងលឺថាម៉ាក់ដូចជាមាននិយាយថាឲ្យដោះលែងពូមិននោះមានទេមានណាគេអ្នកនិយាយពូពាក់អាវសនិយាយថាម៉េចនិយាយដាក់មីក្រូហ្វូនមកនិយាយចំឡើយនេះពូនិយាយថាម៉េចកូននិយាយថាអឺនិយាយចិត្តកូននិយាយចិត្តអ្នកខោមើលពូនិយាយថាម៉េច
អត់អីទេនឹកមួយមួយនឹកមួយមួយកុំខ្លាចចា៎តោះពូប្រាប់អូនថាម៉េចពេលហ្នឹងប្រាប់ថាឲ្យខ្ញុំនឹងដោះលែងតាមចំហ្នឹងហើយទៅឲ្យខ្ញុំទៅនៅមួយម៉ាក់នៅខេត្តហ្នឹងវិញហើយកូនថាម៉េចថាអត់ទៅទេហើយពូថាម៉េចទៀតអស់ហើយអស់ហើយណោះចា៎អូខេចឹងទៅម្សិលមិញបានជួបម៉ាក់នឹងសบายចិត្តអត់អត់ហឹមភ័យមិនចឹងមិនបានភ័យមិនបានអត់ចង់ជួបអត់អូខេសូលីសាប៉ុណ្ណឹងម៉ានឯណាកូនណោះបាច់សួរច្រើនទៅពួកមិញមិញសាំសួរច្រើនចា៎ណាងឯងចឹងឥឡូវលីសាក៏ឆ្លើយតបនៅអីដែលម្សិលមិញបានទៅជួបហើយមកប្រាប់ឲ្យប្រិមនេះស្ដាប់ឲ្យយើងបានដឹងទាំងអស់គ្នាថារឿងកាលពីម្សិលមិញហ្នឹងមិនហើយបានជួបអីខ្លះជួបមិនខ្លះគេសួរអីខ្លះលីសាឆ្លាក់អីខ្លះណាកូនណោះចាចាដូច្នេះបន្តទៅទៀតគឺលីសាលីសាខ្លួនឯងអ្នកសម្រាប់ចិត្តណាកូនណាចាពូលីសាធំហើយលីសាអាចដឹងថាខ្លួនឯងត្រូវទៅណាលីសាគួរធ្វើអីមិនចឹងអ្ហ៎កូនចាពូពូមាននិយាយចឹងដែរមែននេះចានិយាយថាលីសាធំហើយត្រូវសម្រាប់ចិត្តអញ្ចឹងអ្ហ៎មានទេមានដែរណោះហើយថាមកទៀតថាមកកូនអស់ហើយអស់ហើយណោះចាហ្នឹងហើយអូខេអញ្ចឹងប៉ណ្ណឹងណោះលីសាអញ្ចឹងអស់ហើយណោះអីដែលទៅម្សិលមិញប្រាប់មិញមិញអស់ហើយណោះចាព្រោះមិញមិញចង់ដឹងអាបារម្ភពីលីសាយល់ទេពេលទៅអញ្ចឹងមិញត្រូវដឹងលីសាកើតអីមានអ្នកណាធ្វើបាបលីសាអត់មានអ្នកណាគំរាមឲ្យកូននិយាយអីអត់ឬក៏អីអញ្ចឹងណាឬក៏តាមពិតពូពូដែលមកសួរលីសាក៏ពូបារម្ភដែរពូពូដែលទៅសួរលីសាម្សិលមិញណាបារម្ភខ្លាចមីងមីងនៅ ABC Y លីសាទៅឬមួយក៏គៀបសង្កត់លីសាកន្លែងណាមួយទៅណោះអត់ឲ្យបាយញ៉ាំប្រើឲ្យបោកអាវទាំងកធនអីចឹងទៅចាលោកឲ្យគ្រប់ម៉ោង4អីម៉ោង4លក់អវ៉ាន់នៅម៉ាត ABC អីចឹងណាចឹងពូគាត់ចេះតែបារម្ភហើយចឹងគាត់ឯងមានប្រាប់ពូអត់ថាកូនធ្វើអីខ្លះឈ្មោះអីដែរបងអត់ទេណោះអញគេមានសួរចឹងទេអត់ទេសុំទីតាំងបងគុំគុំអីចុះគេមានសួរកូនអត់ថាពេលកូនទៅនៅផ្ទះប៉ាអញ្ចឹងហ្នឹងធ្វើអីខ្លះគេមានសួរអត់អឺមិនចឹងមិនក៏សួរខ្វះបែបនេះចាហ្នឹងហើយអូខេឥឡូវតាមហ្នឹងណាព្រមមិញស្ដាប់ឲ្យយើងបានដឹងហើយថាយ៉ាងម៉េចយើងមកខ្លះកាពីម្សិលមិញអូខេឥឡូវនេះយើងមកបញ្ចប់សាច់រឿងរបស់យើងត្រឹមចាត្រឹមឲ្យលីសាបញ្ជាក់ថាអ្វីដែលពួកយើងនិយាយគឺពួកយើងបានជួបតែផ្ទាល់ប៉ុណ្ណឹងហើយហេតុផលអីបានជាយើងយកមកនិយាយពីព្រោះដើមមិនដឹងគឺប្រជាប្រដ្ឋទូទាំងប្រទេសចាអញ្ចឹងអ្នកស្ដាប់ ABC ទាំងអស់គ្នាដូច្នេះត្រូវតែដឹងដូចយើងជាគ្រួសារយើងជាម៉ែកូនយើងជាឪម៉ែនឹងគ្នាប្រិមិត្តម៉ែឪយើងពូមីងយើងត្រូវអត់ពេលយើងទៅជួបព្រឹងអីយើងតែមានបញ្ហាអីមកផ្ទះវិញយើងមិនត្រូវនិយាយក្រាបគ្នាអញ្ចឹងធម្មតាតាអញ្ចឹងឥឡូវយើងមានអីទេគ្រាន់តែប្រាប់ថាម្សិលមិញយើងបានទៅជូនលីសាទៅដើម្បីការពារកុំឲ្យក្មេងៗផ្សេងផ្សេងទៀតត្រូវរងការវាយធ្វើបាបបែបហ្នឹងហើយ ABC នឹងជួយការពារក្មេងៗដែលទទួលរងការធ្វើបាប